ថ្ងៃនេះមកកាត់ដើមរោគសបាទនេះមកមុខអ្នកកាត់ថ្នាំ នេះដើមលោកស នេះនេះនេះដើមរោគសបាទនេះអឺដោយសារតែមួយរយៈនេះអ្នកដែលមានជំងឺដំបៅក្រពះច្រើនពេកបាទថតច្រាស់ថ្ងៃទៀតអត់សូវច្បាស់ទេបាទអញ្ចឹងទៅក្នុងវិញដើម្បីឲ្យពុកម៉ែបងប្អូនបានស្គាល់បាទថ្នាំដែលប្រកាយជាងគេអ្នកដែលមានជំងឺដំបៅក្រពះបាទក្រពះរ៉ាំរ៉ៃដែលថាពិបាកក្នុងការព្យាបាលហ្នឹងនេះថ្នាំបាទហើយនោះអ្នកកាប់ថ្នាំបាទហើយខ្ញុំក៏កាប់ដែរបាទមានថាពិបាករស់ដែរញរួមពិបាករស់ដែរព្រោះប្រើអស់ច្រើនពេកហើយចូលអស់រាប់តោននោះខាងលើនោះដើមនេះរឿងត្រឹសគួរសមដែរបាទនេះសំណាងដែរជិះម៉ូតូឡើងយូរឯងមុំបានបាទហើយនឹងដើមបាទមើលភិនភាកដើមពុកម៉ែបងប្អូនបើសិនជាចង់ស្គាល់អាចរកបានបាទដុះនៅតំបន់ដីស្អិតបាទតាមដបោកស្រែអីជាពិសេសនៅជាមួយដើមតកោកន្លែងដុះណាបាទប៉ុន្នេះនៅជាមួយដើមស្ដៅទៅវិញបាទចឹងកម្រនៅជាមួយដើមស្ដៅបាទហើយរស់ស្លឹកពិបាកបង្ហាញស្លឹកទៀតប៉ុន្តែនៅវីដេអូលើកមុនហ្នឹងបានបង្ហាញស្លឹករួចហើយបាទដោយសារតែស្លឹកវានៅលើឆ្ងាយពេកបាទហើយនេះអូអូនេះស្លឹកបាទពុកម៉ែបងប្អូនចង់សួរស្លឹកបាទនេះស្លឹកស្លឹកអត់ល្អទៀតមើលរកកន្លែងណាមានស្លឹកបាទហើយក៏សូមជម្រាបជូនពុកម៉ែបងប្អូនថាបើសិនជាចង់ប្រើប្រាស់នៅថ្នាំខ្មែរបុរាណហើយរវល់ការងារច្រើនមិនបានរកដោយខ្លួនឯងអាចទាក់ទងមកខ្ញុំតាមលេខទូរស័ព្ទ097 31 13និង046 069 30 21 88ឬក៏អាចចូលមកកាន់ Facebook ឆៃលៀងឆៃលីនិង Page គ្រូសេងថ្នាំឆ្នាំងឬក៏អាចចូលមកកាន់ Telegram តាមរយៈលេខ097 31 13និង046បាទដែលមានឈ្មោះថាគ្រូសេងថ្នាំឆ្នាំងដូចគ្នាដែរបាទហើយកុំភ្លេចពុកម៉ែបងប្អូនសូមជួយចុច Subscribe ទៅលើ Channel YouTube របស់ខ្ញុំអ្នកមួយផងដើម្បីទទួលបានវីដេអូថ្មីមុនគេឥឡូវរស់ស្លឹកសិនបាទរស់ស្លឹកបង្ហាញជូនឲ្យពុកម៉ែបងប្អូនបានស្គាល់ក្រែងលោអាចរកបានដោយខ្លួនឯងបាទកន្លែងណាស្លឹកអូនេះស្លឹកបាទនេះស្លឹករោគសបែបនេះអឺចង់បញ្ជាក់ថាថ្នាំនោះប្រកែអ្នកដែលមានជំងឺដំបៅកាពះកាពះរ៉ាំរ៉ៃហ្នឹងប៉ុន្តែសូមបញ្ជាក់ជូនពុកម៉ែបងប្អូនថាមិនប្រើមួយមុខទេត្រូវយកទៅផ្សំបាទតែកាលណាយើងប្រើតែមួយមុខតួនាទីថ្នាំហ្នឹងព្យាបាលតែដំបៅទេពាក់ព័ន្ធអាស៊ីតកាពះត្រូវប្រើថ្នាំផ្សេងដែលយើងហត់អង្ខក់និងបេះដូងលោតញាប់អីហ្នឹងបាទហើយបើយើងបាយមិនសូវឆ្ងាញ់ត្រូវមានផ្សេងទៀតបាទដើម្បីឲ្យបាយឆ្ងាញ់បាទហើយក៏វីដេអូហ្នឹងសូមជម្រាបជូនប៉ុណ្ណឹងបាទសូមអរគុណបាទ។